បាទហ្នឹងហើយមានអាបងប្រុសម្នាក់គាត់ថាបងឯងដាក់អាជាភាសាអាអង់គ្លេសឲ្យខ្ញុំមកអាក្នុងការដែលយើងទៅលុបប្រវត្តិគេហៅថាប្រវត្តិដែលយើងទៅរុករកនៅគេហៅថា website ផ្សេងៗហ្នឹងជួយដាក់ជាភាសាអង់គ្លេសមកបាទហ្នឹងហើយព្រោះថាយើងដាក់ជាភាសាខ្មែររបស់យើងហ្នឹងគឺទូរស័ព្ទរបស់គាត់ហ្នឹងគឺគេហៅថាអត់អត់សូវគេហៅថា និយាយចំថាប្រែអត់សូវត្រូវអញ្ចឹងតែបាទបើអញ្ចឹងគាត់ថាឲ្យជួយដាក់ជាភាសាអង់គ្លេសបាទហ្នឹងហើយហ្នឹងហើយបងអញ្ចឹងបើខ្ញុំនឹងធ្វើជាភាសាអង់គ្លេសឲ្យបងមើលបាទហ្នឹងហើយហើយក៏ពេលដែលបងមើលហើយតើចង់ឲ្យដាក់ភាសាអីទៀតបាទតោះយើងទៅមើលក្នុងការដាក់ភាសាអង់គ្លេសរបស់គ្នាក្នុងការលុបប្រវត្តិក្នុងការចូលទៅគេហៅថាទៅមើលក្នុង website ផ្សេងៗបាទបាទទាំងអស់គ្នាបាទបាទហ្នឹងហើយបើអញ្ចឹងជំហានដំបូងយើងចូលមកកន្លែងកម្មវិធី Chrome ហ្នឹងបាទហ្នឹងហើយកម្មវិធី Chrome នេះបាទហ្នឹងហើយមើលមកបាទទាំងអស់គ្នាបាទអានេះឧទាហរណ៍ថាបើសិនជាយើងចូលទៅលេងនៅ website ផ្សេងផ្សេងអស់ចិត្តហើយយើងចូលទៅធ្វើការលុបដើម្បីឲ្យទូរស័ព្ទរបស់យើងមានល្បឿនលឿនជាងមុនបាទអញ្ចឹងយើងមើលមកចំកន្លែងត្រេ3នេះបាទហ្នឹងហើយត្រេ3នេះយើងចុចមកបាទបាទបន្តមកទៀតគឺនេះសុទ្ធតែជាភាសាអង់គ្លេសណាមើលទាំងអស់គ្នាប៉ុន្តែចុចចំអាកន្លែងនេះចំអាកន្លែងសញ្ញានៅលើគេហៅថាអីគេ history បាទបើយើងចុចមកបាទហ្នឹងហើយចុចកន្លែងមកបាទនេះហើយគឺជាប្រវត្តិគេហៅថាប្រវត្តិដែលយើងចូលទៅដើរលេងឬដើរលេងនៅក្នុង website គេណាគឺច្រើនណាស់មើលទាំងអស់គ្នាដូច្នេះហើយត្រង់ចំណុចនេះហើយដែលធ្វើឲ្យទូរស័ព្ទរបស់យើងនេះធ្វើការដំណើរការរៀងយឺតបន្តិចមើលទាំងអស់គ្នាបាទអញ្ចឹងអាជំហានដំបូងយើងធ្វើការលុបឲ្យជំនឿរបស់កន្លែងគេនេះបាទនេះគេនេះជួនកាលវាចេញមកជាគេហៅថា15នាទីដែលដំបូងនេះអញ្ចឹងបើអញ្ចឹងយើងកុំជ្រើសទៅនឹងបើយើងធ្វើការជ្រើសចំត្រង់កន្លែងពាក្យថាអថាមកយើងចុចចំកន្លែងនេះមកបាទនេះចុចនេះបាទហើយក៏បន្តមកទៀតគឺចេញមកបែបនេះយើងធ្វើការចុចគ្រីសនេះបាទគ្រីសមកបាទតចំណុចនេះគ្រីសមកបាទគ្រីសទៅហ្នឹងហើយកុំទុកវាដល់ទុកធ្វើឲ្យទូរស័ព្ទរបស់យើងយឺតបាទគ្រីសមកបាទបាទហើយក៏ត្រង់ចំណុចនេះយើងកុំឲ្យធ្វើការគ្រីសបាទយើងធ្វើការទុកនៅគេហៅថា password ហ្នឹងហើយ password របស់យើងទុកកុំឲ្យគ្រីសបាទអញ្ចឹងយើងលំខាងក្រោមមកត្រង់ចំណុចនេះបាទបាទបាទបន្ទាប់ពីយើងគ្រីសរួចរាល់ហើយបងប្អូនមើលខាងក្រោមនេះត្រង់កន្លែងពាក្យថា delete data ឥឡូវយើងចុចចំហ្នឹងមកបាទបាទហ្នឹងហើយគ្រាន់តែប៉ុណ្ណេះមកជាការស្ដាច់ឲ្យមើលទាំងអស់គ្នាហ្នឹងហើយបាទបាទហ្នឹងហើយមើលទាំងអស់គ្នាដែលបានមើលជាភាសាអង់គ្លេសរួចហើយតើយ៉ាងម៉េចដែរបាទហ្នឹងហើយអាធ្វើបានឬក៏មិនបានហើយក៏ទូរស័ព្ទមើលទាំងអស់គ្នាលឿនលឿនជាងមុនទេបាទហ្នឹងហើយហ្នឹងហើយបើសិនជាមិត្តយើងទាំងអស់គ្នាគិតថាវីដេអូនេះមានប្រយោជន៍នឹងក៏សូមជួយធ្វើការចុច like comment ឬក៏ follow ខ្ញុំម្នាក់មួយផងបាទមិត្តទាំងអស់គ្នាបាទ។